បាទសួស្តីបងប្អូនកោសំណល់ច្រាមយកមកចាក់ទៅជីតើកន្លែងនេះដូចជាហើយគាត់មានជីគាត់គួសមណាស់ឥឡូវយើងដាក់នេះមួយទៅព្រោះមានដើមពីប៉ោះដល់12ដើមហ្នឹងណាលេខច្រើនហើយក្រាស់នេះជាក្រាស់សំខាន់ក្រាស់មានអ្នកជួលផ្ទះគេខ្ញុំពេញការងារមកយើងមិនអាចយកទៅដាក់ចោលធុងសំរាមហើយក៏យកទៅចោលឲ្យផ្ដេសផ្ដាស់ទេបាទណាតែយើងអាចយកមកធ្វើអញ្ចេះបានតែទៅវាលួយអស់ហើយអត់មានបណ្ដាឃើញទេចូលទឹកតែលួយតិចហើយយើងធ្វើសាសិតមកគេប៉ណ្ណឹងគ្រប់គ្រាន់ហើយនេះម្ដងគឺប្របាក់តិចណាទុកយូរហើយមិនលួយហើយទៅជីធម្មជាតិចេញមកបេះ garlic mustard ឲ្យប្រពន្ធធ្វើម្ហូបបាទនេះបេះទៅស្លឹកវាចាស់ក៏បានដែរព្រោះធ្វើវាទៅធ្វើយកទៅធ្វើម្ហូបបើយកមកចំអិនយទៅបើញ៉ាំឆៅវាចាស់ហើយស្មៅនេះគឺខ្លាំងណាស់ណាស់ខ្លាំង garlic mustard ទៅនៅល្អឥឡូវដោយណាដោយអញ្ចឹងយើងច្បូតអស់យ៉ាងណាចាប់ដើមផ្កាចាប់ដើមចាស់ហើយ4 5ហើយ4ថ្ងៃមុនអីហ្នឹងគឺស្រស់ហើយញុំមែនតើអមខ្ចីមែនតើឥឡូវនៅស្រស់បើវាអត់សូវខ្ចីបេះចុងចុងបានបាទណាបើកាដានីឡាញ់នេះបាច់ហុយត្រូមគួរទៅដកស្មៅចេញដើម្បីបេះទៅកុំឲ្យដោយស្មៅបើសិនវានៅខ្ចីជាងហ្នឹងបេះដល់ផ្លែតឯងបេះដល់គល់ហ្មងតែប្រហែលថ្ងៃសោះគឺឡើងលឿនទៅទៅរុក្ខជាតិព្រៃគឺមានកម្លាំងខ្លាំងណាស់ហើយយើងញ៉ាំគូមានកម្លាំងតាមវាធម្មពលខ្លាំងណាស់ចាំទៅបន្តនេះបូតទៅទៅ
ដល់គល់ពេជ្រល្បោចក្នុងឫសបាទនេះស្លឹកល្អល្អណាស់ដោយសារតែវាយើងបេះត្រួយវាអស់ហើយឥឡូវស្លឹកល្អស្លឹកធំធំនឹងបូតហ្នឹងទៅបានដូចគ្នាបាទណាឥឡូវឫសក៏លើងទៅអត់បញ្ហាទេព្រោះវាងាប់ហើយវាលែងដុះទៀតហើយដុះតែ2ឆ្នាំឆ្នាំទី1ដុះរៀបនឹងដីដុះដូចស្មៅយើងឆ្នាំទី2វាឡើងយើងឲ្យផ្កាផ្កាឲ្យងាប់ហើយហើយវាតពូជរាប់ម៉ឺនរាប់សែនកូនមកយោជុះខ្វាប់មកនៅធម្មជាតិគឺអញ្ចឹងណាកោមិនយូរទេមកផ្លែតតែនេះយើងបានបេះត្រួយវាហើយជួតវាទៅណាផ្កាសសដាក់ពុបពុំស្រកចាស់ទេគួរឆ្ងាញ់ដែរមានលេខខ្ចីលេខចាស់ហ្នឹងទៅបាទទៀតទៀតអូព្រមតែបងអូនកែហ្នឹងគួរតែបាទញ៉ាំលក់យកទៅមកណាមិញបានចាប់ហើយបូនដល់ហើយណាភួយដាច់ប៉ិតអោះដល់ពេលស្រុកនឹងចាស់អស់ទៅមានអាទូចទូចកូនវាចេញមកហើយគាត់ខ្វាយហូបដល់មកណាតរហើយធ្លាក់តកអូវិញអញ្ចឹងអានេះយើងច្បូនយកបានវាអាចដល់វាអាចដាច់ចឹងទៅពេលដាច់ចឹងយើងតែវិធីល្អបំផុតគឺក្តិចយកគេខ្ចីអូគិតដែរផ្ដល់អត្ថប្រយោជន៍ខ្ពស់ដល់សុខភាពលើផែនដីហ្នឹងគឺមានមួយនេះហើយបាទណាពួកអីអ្នកផែននីពីអឺរ៉ុបគេយកមកតាមរាប់រយឆ្នាំមកហើយខ្ញុំបីយកមកធ្វើម្ហូបផងធ្វើឆ្នាំផងខ្ញុំធ្លាប់រៀបរាប់ពីមុនដែរបងណារឿង Garlic Mustard នេះនៅវីដេអូមុនបងណាបងប្អូនណាចង់ច្បាស់ឆែកចូលទៅមើលវីដេអូចាស់ទៅឃើញហើយបាទណាបាទប៉ុណ្ណឹងបបោបាទអូខេជៀនទាំងអស់ទៅជៀនទាំងអស់ឆាទៅជៀនទៅស្វិតហើយបេះលោះល្អណាស់បងណាបាទបន្លែដែលខ្ញុំចង់បង្ហាញនេះលើកនេះគឺ lamb squatter បាទណាជា lamb squatter នេះរបៀបកាត់សម្គាល់ lamb squatter បកកោតទៅវាស្អីដោះអានេះអត់ដោះទេយើងគ្របយូរហើយបាទគឺរបៀបស្លឹកផ្ទីបាទណារបៀបផ្លឹកផ្ទីអាចមន់យកចំទៅហើយគន់ភៀកវាយើងអញ្ចឹងបាទណា
យើងបាក់និយាយថាម៉េចណាហើយនេះត្រួយវាគឺមានម្សៅខ្នងវាក៏មានម្សៅដែរគេខ្ញុំប៉ះមកជាប់ម្សៅបាទណាដល់នេះម្សៅខ្លះម្សៅច្រើនយ៉ាងទៀតខ្លះរៀងមានសម្បល់រៀងក្រហមក្រហមព្រឿងព្រឿងតែវាតែមួយទេបាទណាមកដោះអត់ដាំទេបាទណាដោះខ្លួនឯងឡាមស្គាល់ធើនេះមានអត្ថប្រយោជន៍ខ្ពស់ដល់សុខភាពណាបាទណាអឺខ្ញុំធប់អានខ្ញុំសອບអានសភើមួយធ្វើឯកសារមួយថាប្រេសីដង់អាមេរិកម្នាក់នោះឈ្មោះ Henry Ford យ៉ាងបាទគេខ្ញុំមិនច្បាស់ទេគាត់មកធ្វើការធ្វើជាប្រេសីដង់ហើយនោះធ្វើមកធ្វើការក៏គាត់យកនឹងមកនេះប្រពន្ធគាត់ដាក់បន្លែនឹងមកណាដាក់តាមស្គាល់ទៅនៅក្នុងមហូបរបស់គាត់នឹងគេធ្វើដល់ណានៃហើយនៅតែជានៅញ៉ាំនេះទៀតបាទណាខ្ញុំនឹងដាក់អត្ថប្រយោជន៍វានៅក្នុងវីដេអូមួយនេះឡាមគាត់ដោះច្រើនណាបាទណាដោះនៅកន្លែងផ្សេងផ្សេងទៀតដូចនៅផើងនោះក៏ដោះដែរនឹងទៅស្រោចទឹកម្លែកសិនដោះដែរដោះពីបេះដើមវាស្រោចទឹកស្ទុះលឿនណាបាទណានេះដោះណាចិត្តឡាមស្គាល់ហើយបាទណាយើងបេះខ្លះទៅទុកទូស្ទុះឡើងបាទអាខ្លះនេះនិយាយថាយើងពណ៌ក្រហមព្រឹងព្រឹងគឺវានេះជីទៅដាក់មិញទៅមកស្ទុះល្អរបស់បងអត់មានទិញអស់ជីពីផ្សារអស់ម៉ាស៊ីនទេនេះយើងកុំអោយវាចាស់តន់បេះញ៉ាំទេនេះជាឡាំស្គាល់ដែរបងនេះនោះអានោះក៏ដោះដែរនេះក៏ដោះដែរទុកឲ្យវាដោះទៅស្រោចទឹកម្លេះសិនសង្កត់ប៉ាំងទៅក្បាលរមីនេះនៅណាចេះមូលចឹងមិនអត់ទេសោអាសោក៏មិនល្អដែរមកពីវានៅឆ្ងាយអានេះសំដៅព្រោះខ្លាំងបើយើងកំបាញ់ខ្លាំងពេកហើយកសក់បាទណាហើយខាត់ណាព្រៃអីដោះជាមួយគ្នាហើយនឹងមើលវាក៏ដោះជាមួយគ្នាដែរដល់នេះវានៅចិត្តថាយើងត្រូវតែដាក់សមមួយទឹកមួយទឹកតាឈូកនេះគេជីក្រហមចោលពីដែរទៅសក់ក៏សើវក៏ក៏ខ្លាំងលើខ្លាំងពេកប៉ែងនេះស្ពៃសល់ដោះមកកំភ្លុះខលសល់របស់ក្រោមដែរក៏ប្រកកាយគាត់អស់នេះឡាំស្គាល់រជនៅណាគេស្រោចយូរទៅពេលខ្លះ
សុយដាយើងមានដាំដាំសដាយពណ៌សូកូឡាពណ៌ខៀវណាអីពណ៌ស្វាយទេនៅជាស្វាយសុយយើងទៅដោយដំណាំព្រៃក៏បានទទួលដែរក្រូចសើចនេះទៅថ្ងៃលោះល្អណាស់ស្រោចស្រោទៅទីដងហើយក៏មានសំឡស្ងោរមើលជូកណាស្ងោរជូកឆ្អឹងជូកនៅជូកដាក់សាច់សុទ្ធមិនឆ្ងាញ់ទេតើដាក់មានឆ្អឹងមានចូលចិត្តបំផុតគឺឆ្អឹងខ្ចីខ្ចីត្រង់ជានេះខ្ចីពេលមកហូបមិនតន់ឆ្អិនខ្ញុំនឹកឃើញថាអូសដាយភ្លេចដាំឆ្នាំនេះបាទជីយ៉ាបានត្រៅអានេះក៏លពៅណាដាំលពៅហូបដាំសដាយផងអានេះក៏ស្ពៃមានឡំនេះច្រើនអានេះមកទេឥឡូវយើងដាំសដាយសិនហៀងនេះគឺសដាយពណ៌សូកូឡាណាបងណាពណ៌ស្វាយណាឥឡូវយើងដាំខាងនេះដាំសដាយសនេះសដាយមិត្តភក្តិឲ្យតែម្ដើមនេះដាំទៅផ្លែច្រើនមែនតើហើយកាត់ដល់ផ្លែវាឡើងនេះជាវល់មកវានេះបងអូខេខ្ញុំដាក់ចូលសិននេះជាវល់មកវានេះវាឡើងទៅឡើងទៅលើលីឡំមួយទៅពេលមកជូផ្លែពេញណាអត់បានបេះអត់បានបេះយកមកធ្វើមហូបទេព្រោះមកវាលីឡំត្រៀងវាជូរមើលឃើញដល់ពេលវាទុំឃើញសសអត់មើលឃើញវារវល់ផងកាលនោះហើយត្រៀងវាជូរចាប់ស៊ីខ្ទេចហើយខ្ញុំសម្រាប់ចិត្តតែកាត់ត្រឹមនេះចេញហ្នឹងណាឲ្យងាប់ទៅដើម្បីឲ្យ
ស្ដែកឡើងហើយយើងជីកដីដាំសិនដីនេះជីជាតិល្អណាស់បងដាក់ផេះដាក់កាកសំណល់ចក្រានទៅពេលខ្វះដីកន្លែងណាខ្វះដីគឺយកពីនេះទៅដីច្រើនជ្រុលបាទនេះដាក់យកទៅនេះវាលេខស្ពៃដោះស្ពៃដើមយើងដាក់ប្រហែលជា5 6ដើមទៅបួនហើយដាក់ជា2គុំបាទណាបញ្ហាអស់ជួយមកជួយដល់តែស្ទះហើយបាទអូណានេះមានសំឡរ2មុខទេបាទណាជា garlic mustard អូម៉ាឡេណា garlic mustard អូម៉ាឡេជ្រក់ទឹកស្អីបើសាអឺសាប់ទេដល់សាប់ទេមុំទូថ្មីមកនេះអានេះឆ្ងាញ់ណាស់បាទណាអត់មានរសជាតិល្វីងអីទេគឺរសជាតិវាឆ្ងាញ់ល្មមតែទុកឲ្យចាស់យើងកពុលតិចអាខ្ចីហ្នឹងមកឆ្ងាញ់យើងក៏ចលក់ទៅរសជាតិវាផ្ទីគេថាល្អណាស់ណាបាទទីទីសបាយសល្អអានេះល្អអត់ចាញ់ផ្ទីទេបាទណាអញញ៉ាំមួយសាច់អាំងស្វះស្វះទេលេខទៅក្នុងសាឡាតលេខមួយយ៉ាលេខមកស្តាប់មិនភ្លក់មកតើអាចល្វីងនៅដាក់នៅទៅយ៉ាងហាងហាងល្វីងល្វីងតើខ្ញុំចូលចិត្តជាវិធីល្អផ្សេងផ្សេងក្នុងការញ៉ាំកាលិកម៉ាស្ទ័រនេះឲ្យបានច្រើនបាទអត់ទាន់វាមិនទាន់ចាស់ធ្លាប់ញ៉ាំឆៅធ្លាប់ញ៉ាំស្លនៅក្រៅធ្លាប់ប្រពន្ធញ៉ាំបេះមិនស្លកកោឥឡូវនេះយើងធ្វើជាអូម៉ាឡេតចៀនពងមាន់ទៀតបាទណានៅជើងយើងខ្ញុំចូលចិត្តចៀនស្អំចូលចិត្តខ្លាំងតែបងនេះបានកាលិកម៉ាស្ទ័របងណាញ៉ាំបានតែប្រហែលជាដល់ទឹកអីទៀតនេះចាប់ដល់ចាក់អស់ហើយអាដល់ឆ្នាំមុននោះអាឆ្នាំក្រោយនឹងដល់បន្តចេញមកទៀតញ៉ាំតែញ៉ាំរហូតផុសល្អណាស់